សូមគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពបាទថ្ងៃនេះខ្ញុំធ្វើវីដេអូមួយនេះឡើងគឺចង់បង្ហាញដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទាក់ទងនឹងกระดาษបញ្ជាំងបាទกระดาษបញ្ជាំងទាំងអស់នេះគឺទៅតែចូលនៅក្នុងស្តុកថ្មីបាទមានម៉ូដស្អាតជាច្រើនបាទបើបងប្អូនមានចំណាប់អារម្មណ៍ចង់ទំនាក់ទំនងទិញរាល់กระดาษបញ្ជាំងទាំងអស់ហ្នឹងបាទបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលបានបង្ហាញនៅលើវីដេអូឬក៏ទំនាក់ទំនងតាម Facebook page បាទ Facebook page ដែលមានឈ្មោះថា EML DecoR គឺបានបង្ហាញនៅលើវីដេអូស្រាប់ឈ្មោះ Facebook page ហ្នឹងឬក៏បងប្អូនអាចចុចទៅលើ link Facebook page បាទ link Facebook page ហ្នឹងគឺបានដាក់បង្ហាញនៅខាងក្រោមវីដេអូបងប្អូនអាចចុចទៅលើ link ហ្នឹងក៏បានបាទអញ្ចឹងបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទឬក៏ Facebook page ឬក៏អញ្ជើញមកមើលផ្ទាល់ក៏បានបាទទីតាំងរបស់យើងខ្ញុំគឺនៅបែរស្តុបចំការមនផ្លូវដាច់សុធារសជិត EON 1បាទអញ្ចឹងបងប្អូនអញ្ជើញមកមើលផ្ទាល់ក៏បានទំនាក់ទំនងតាមលេខទូរស័ព្ទក៏បានឬក៏ឆាតតាមរយៈ Facebook page ក៏បានបាទរាល់กระดาษបញ្ជាំងទាំងអស់ហ្នឹងគឺវាធន់នឹងទឹកមានន័យថាប្រឡាក់ឬក៏មានអ្វីប្រឡាក់ទៅលើវាបងប្អូនអាចយកទឹកទៅលាងសម្អាតឬក៏ជូតសម្អាតទៅលើវាបានហើយជាប្រភេទกระดาษបញ្ជាំងដែលបកបិទគឺងាយស្រួលមែនទែនបងប្អូនអាចបកបិទដោយខ្លួនឯងបានបាទហើយនិយាយពីតម្លៃវិញគឺវាតម្លៃសមរម្យមែនទែនបាទងាយស្រួលបកបិទតម្លៃសមរម្យធន់នឹងទឹកហើយមានម៉ូដស្អាតជាច្រើនបាទបងប្អូនអាចទំនាក់ទំនងតាម Facebook page ឬក៏ call តាមលេខទូរស័ព្ទដែលបានបង្ហាញនៅលើវីដេអូបងប្អូនអាចទំនាក់ទំនងតាមប្រព័ន្ធហ្នឹងបានឬក៏តាម Telegram បាទ Telegram គឺលេខទូរស័ព្ទ095 88 37 66ឬក៏ប្រព័ន្ធ Smart 096 577 3998បាទអញ្ចឹងបងប្អូនអាចទំនាក់ទំនងតាម Telegram លេខទាំងពីរខ្សែហ្នឹងក៏បានបាទឬក៏អញ្ជើញមកមើលផ្ទាល់ក៏បានបាទនេះហើយគឺជាម៉ូដស្អាតជាច្រើនដែលទើបនឹងចូលមកដល់ក្នុងស្តុកថ្មីបាទអញ្ចឹងបងប្អូនអញ្ជើញមកមើលផ្ទាល់ក៏បានឬក៏ឆាតសាកសួរព័ត៌មានតាមរយៈ Facebook page ឬក៏ Telegram ក៏បានបាទហើយកុំភ្លេចជួយចុច Subscribe ទៅលើ Channel របស់ខ្ញុំបាទផងហើយដាក់សញ្ញាកណ្ដឹងផងនៅពេលដែលខ្ញុំផុសវីដេអូទៅគឺបងប្អូនឃើញមុនគេបាទសូមអរគុណសម្រាប់ការតាមដាននិងទស្សនាវីដេអូមួយនេះហើយបើមានចម្ងល់ទាក់ទងនឹងกระดาษបញ្ជាំងឬក៏សម្ភារៈ DecoR គេហដ្ឋានផ្សេងបងប្អូនអាចទំនាក់ទំនងមកតាម Facebook page ឬក៏លេខទូរស័ព្ទដែលបានបង្ហាញនៅលើវីដេអូបាទសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត